ខ្ញុំមកមើលសួនសត្វនៅភ្នំតាម៉ៅនេះលើកទី3ឯងដោយសារតែខ្ញុំធ្វើការនៅពលានយន្តហោះថ្មីនៅខាងខេត្តកណ្ដាលហ្នឹងវានៅជិតហ្នឹងដែរអញ្ចឹងខ្ញុំមានពេលទំនេរថ្ងៃអាទិត្យហ្នឹងក៏ខ្ញុំមកមើលទៅហើយខ្ញុំមកមើលហ្នឹងខ្ញុំចង់មកមើលតាតម្រៃហ្នឹងទេហើយតម្រៃនេះដូចមិនមែនឈ្មោះអូនលំផាត់ទេលំផាត់ទូជាងហ្នឹងឈ្មោះតម្រៃនេះឈ្មោះអីទេនេះយ៉ាណាងឈ្មោះយ៉ាណាងអញ្ចឹងឯងឬបងម្ចាស់នាងគាត់ហៅឈ្មោះតម្រៃថាយ៉ាណាងហើយតម្រៃក៏ចេះដែរនិយាយទៅឮគាត់ថាតម្រៃនឹងកំព្រាឪពុកម្ដាយដែរអញ្ចឹងណាដូចអូនលំផាត់អញ្ចឹងដូចគ្នាជាប់ផ្ទះអញ្ចឹងដូចគ្នានៅយកមកដូចយកមកពីខាងមណ្ឌលគិរីដូចគ្នាហ្នឹងគាត់ថាតម្រៃហ្នឹងគាត់យកមកមុនជាប់ផ្ទះមុនអូនលំផាត់នៅជាប់ក្រោយនេះទេអូនលំផាត់ទូជាងហ្នឹងណាអូនលំផាត់មុនឃើញលេងតែខ្សាច់ខ្ញុំមកមើលមុនដំបូងដល់ពេលឥឡូវអត់សូវលេងខ្សាច់ហ្មងទេបើកទៅដោះគោចូលចិត្តបើកដោះគោសួនសត្វភ្នំតាម៉ៅហ្នឹងថ្ងៃណាក៏មានមនុស្សដែរអង្គពុំវិញទេនិយាយថាមនុស្សមករហូតបើថាមនុស្សច្រើនគឺថ្ងៃអាទិត្យអាហ្នឹងមនុស្សច្រើនមែនតើ។